សួស្តីខ្ញុំរៀបសួរមួយមួយកយន្តជាងវ៉ានស្រុកបវរខេត្តបាត់ដំបងនេះប្រភេទធុងព្រោះស្រូវបាទបាជីព្រោះស្រូវស្រួលកម្ពស់វាទៀបល្មមលើកស្រូវដាក់ទៅមិនឆត់ទីឯសម្រាប់ធុងព្រោះស្រូវនេះគឺងាយស្រួលសម្រាប់បងប្អូនដែលមិនដែលប្រើក្តីដែលធ្លាប់ប្រើក្តីគឺងាយស្រួលយើងភ្ជាប់ជាមួយនឹងម៉ាស៊ីនសាំងបាទហើយក្នុងការព្រោះគឺយើងប្រើទៅ dérailleur នេះមួយបាទសម្រាប់ព្រោះណានេះ dérailleur នេះគឺយើងរត់ខ្សែពៀនជាមួយនឹងម៉ាស៊ីនបាទនេះខ្សែពៀនយើងប្រើនឹងម៉ាស៊ីនសាំងនេះម៉ាស៊ីនសាំងនៅខាងនេះហើយសម្រាប់ដែលបានយើងចង់បានស្រូវក្រាស់ឬស្ដើងយើងគឺយើងរវៃអានេះបាទស្ដើងឬក្រាស់បាទឯផ្លិតយើងនេះគឺក្រាស់ល្អកម្រាស់5លីឯធុងប្រស្រូវនេះយើងអាចផ្ញើគ្រប់កន្លែងសម្រាប់បងប្អូនត្រូវការយើងដាក់តាមវរៈបុណ្យខំបាទយើងមានស្តុកស្រេចយើងរៀបចំបដើបដើបាទនេះប្រភេទរទេះភ្ជាប់ជាមួយនឹងធុងព្រោះស្រូវបាចជីយើងបាទដាក់ស្រូវទៅហើយបាចជីងាយស្រួលមែនទែនសម្រាប់បងប្អូនបាទនេះកម្ពស់គឺល្មមបាទហើយក្រៅពីរទេះហ្នឹងយើងមានជារនឹះរើសមានពីរប្រភេទបាទនេះរនឹះយើងមានស្តុកស្រាប់ផ្ញើបានក៏បងប្អូនត្រូវការបាទនេះធុងព្រោះស្រូវ។